ក្នុងថវិកាជំនួយអនុគ្រោះចំនួន 6,600 លានដុល្លារនេះគឺមានប្រមាណ 5,000 លានដុល្លារជាកម្ចីដែលរដ្ឋាភិបាលអាមេរិកបានផ្ដល់ទៅឲ្យក្រុមហ៊ុនតៃវ៉ាន់ TSMC ជាមួយនឹងការប្រាក់ទាបបំផុតផ្អែកតាមក្រសួងពាណិជ្ជកម្មអាមេរិកក្រុមហ៊ុន Taiwan Semiconductor Manufacturing TSMC បានសម្រេចយល់ព្រមបង្កើនការវិនិយោគនៅសហរដ្ឋអាមេរិកផែនការវិនិយោគដែលពីមុនមានចំនួន 25,000 លានដុល្លារត្រូវបានដំឡើងដល់ 65,000 លានដុល្លាររោងចក្រទី3របស់ TSMC នឹងត្រូវសាងសង់នៅទីក្រុង Phoenix រដ្ឋ Arizona នៅរវាងឆ្នាំ2030ប្រភពដដែលនេះបានឲ្យដឹងថាក្រុមហ៊ុនតៃវ៉ាន់ TSMC នឹងផលិតបន្ទះ Semiconductor ទំនើបចុងក្រោយបំផុតទំហំ2 nanometer នៅរោងចក្រទី2របស់ខ្លួននៅរដ្ឋ Arizona ចាប់ពីឆ្នាំ2028ទៅចំណែកនៅរោងចក្រទី1វិញក្រុមហ៊ុន TSMC នឹងបង្កើនការផលិតនៅក្នុងទំហំធំនៅរវាងឆមាសទី1ឆ្នាំ2025ក្រុមហ៊ុន TSMC Arizona បានសន្យាផងដែរថានឹងអភិវឌ្ឍបណ្ដាញផ្គុំឈានមុខតាមរយៈការសហការជាមួយនឹងក្រុមហ៊ុនអាមេរិកផ្សេងទៀតដើម្បីធ្វើយ៉ាងណាឲ្យអតិថិជនអាចទិញបន្ទះ Semiconductor ដែលត្រូវបានផលិតឡើងទាំងស្រុងនៅលើទឹកដីអាមេរិកយោងតាមក្រសួងពាណិជ្ជកម្មអាមេរិកការវិនិយោគថ្មីរបស់ក្រុមហ៊ុន TSMC នៅរដ្ឋ Arizona នេះនឹងបង្កើតការងារថ្មីចំនួន 6,000 ការងារនៅក្នុងវិស័យរោងចក្រនិងការងារចំនួន 20,000 បន្ថែមទៀតនៅក្នុងវិស័យសាងសង់ក្រុមហ៊ុនអាមេរិកចំនួន14ដែលផ្គត់ផ្គង់វត្ថុធាតុដើមនិងគ្រឿងផ្សំឲ្យក្រុមហ៊ុន TSMC បានបញ្ជាក់ឲ្យដឹងថាគេមានគម្រោងសាងសង់ពង្រីករោងចក្ររបស់គេដើម្បីឆ្លើយតបទៅនឹងកំណើនវិនិយោគថ្មីនេះគូបញ្ជាក់ថាក្រុមហ៊ុន Taiwan Semiconductor Manufacturing Co ហៅកាត់ថា TSMC គឺជាក្រុមហ៊ុនបច្ចេកវិទ្យាឈានមុខគេបង្អស់ដែលមានជំនាញផលិតបន្ទះ Semiconductor ដ៏តូចដែលចាំបាច់បំផុតនៅក្នុងឧបករណ៍អេឡិចត្រូនិកបច្ចេកវិទ្យាទំនើបជាមួយនឹងការបង្កើតរោងចក្រនៅរដ្ឋ Arizona ក្រុមហ៊ុន Taiwan នេះនឹងអាចសហការដោយផ្ទាល់ជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់អាមេរិកដែលមានដូចជា Apple, Nvidia, Advanced Micro Device និង Qualcomm ជាដើមការសហការដោយផ្ទាល់នឹងគៀបំផុតដើម្បីឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងព្រមទាំងសមត្ថភាពបច្ចេកវិទ្យាដែលគេចង់បាននិងដោយកាត់បន្ថយបញ្ហានានានៅក្នុងបណ្ដាញផ្គត់ផ្គង់ព្រមទាំងកាត់បន្ថយតម្លៃចំណាយថែមទៀតការតាំងទីរោងចក្រផលិតឧបករណ៍ Semiconductor នៅលើទឹកដីអាមេរិកនេះដែរគឺជាផ្នែកមួយនៃយុទ្ធសាស្ត្រដើម្បីការពារវិស័យបច្ចេកវិទ្យាឈានមុខនេះនៅក្នុងករណីដែលថ្ងៃមុខចិនលើកទ័ពទៅឈ្លានពានកោះតៃវ៉ាន់